ជម្រាបសួរញញខ្ញុំធីតាសូមជូនដំណឹងដល់អតិថិជននិងអ្នកគាំទ្រប្រើប្រាស់សេវាកម្មbongthom.com ទាំងអស់ហើយបានជៀសថា bongthom.com នឹងជួយសម្រាប់ពិធីបុណ្យជុំបិណ្ឌប្របៃនៃខ្មែរនាថ្ងៃសុក្រទី30ខែកញ្ញានិងដំណើរការវិញនាថ្ងៃអង្គារទី4ខែតុលាក្នុងឱកាសនេះដែរ bongthom.com សូមគោរពជូនពរផ្លែបងប្អូនឲ្យជួបតែសេចក្តីសុខគ្រប់ប្រការរីករាយជួបជុំគ្រួសារនិងធ្វើដំណើរទៅទីជិតទីឆ្ងាយប្រកបដោយសុវត្ថិភាពទីរីពិធីបុណ្យជុំបិណ្ឌប្របៃនៃខ្មែរទាំងអស់គ្នាសូមអរគុណសូមជម្រាបលា